ក្រោយសន្និសីទទីក្រុងហ្សឺណែវឆ្នាំ1954ប្រទេសកម្ពុជាមានបញ្ហាកាន់តែស្មុគស្មាញដើម្បីអនុវត្តនយោបាយជាមួយនឹងប្រទេសវៀតណាមពីព្រោះវៀតណាមបានបែងចែកជាពីរហើយនានាការនយោបាយផ្ទុយគ្នាស្រឡះវៀតណាមខាងត្បូងសហប្រតិបត្តិការជាមួយលោកខាងលិចឯវៀតណាមខាងជើងមាននានាការទៅនឹងពួកប្រទេសកុម្មុយនីសបន្ទាប់ពីបញ្ចប់សន្និសីទទីក្រុងហ្សឺណែវភ្លាមសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមបានសម្រេចចិត្តផ្លាស់ប្តូរការតស៊ូដោយអាវុធមកការតស៊ូដោយនយោបាយចំពោះបញ្ហាបង្រួបបង្រួមប្រទេសនិងការរំដោះប្រទេសដែលបានរក្សាទុកឥតប្រែប្រួលនៅឆ្នាំ1956ហាណូយបានប្រកាសពីការផ្ដើមសម័យអន្តរកាលឈានទៅកាន់លទ្ធិសង្គមនិយមនៅដើមឆ្នាំ1959គណៈកម្មការមជ្ឈិមបកកម្មករវៀតណាមបានធ្វើសេចក្តីសម្រេចតស៊ូរំដោះក្រុងព្រៃនគរដោយអាវុធហើយនៅចុងឆ្នាំនេះបានចាប់ផ្ដើមកសាងផ្លូវលំហូជីមិញដែលបន្លាយចូលទឹកដីកម្ពុជាតាមបណ្ដោយព្រំប្រទល់វៀតណាមសម្ដេចព្រះនរោត្តមសីហនុបានប្រើប្រាស់កម្លាំងនិងធ្វើនយោបាយគៀបសង្កត់ពួកឆ្វេងនិយមក្នុងពេលជាមួយគ្នាទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកចូលអន់ខ្សោយនៅពេលដែលសហរដ្ឋអាមេរិកបានទាមទារឲ្យព្រះរាជាណាចក្រកម្ពុជាចូលជាសមាជិកបក្សសម្ព័ន្ធយោធាសេអាតូក៏ប៉ុន្តែសម្ដេចព្រះនរោត្តមសីហនុបានចុះហត្ថលេខាព្រមព្រៀងជាមួយសហរដ្ឋអាមេរិកដើម្បីទទួលជំនួយសហភាពទន្ទឹមនឹងនេះភ្នំពេញបានពង្រឹងនយោបាយអព្យាក្រឹតរបស់ខ្លួនហើយសន្សំខិតខ្លួនកាន់តែចូលទៅជិតប្រទេសសង្គមនិយមនៅឆ្នាំ1955ក្នុងសន្និសីទប្រទេសមិនចូលបក្សសម្ព័ន្ធដែលមានការគ្រប់គ្រងពីទីក្រុងប៉េកាំងនិងមូស្គូសម្ដេចព្រះនរោត្តមសីហនុបានធ្វើសេចក្តីថ្លែងការណ៍ពីគោលការណ៍នយោបាយអព្យាក្រឹតរបស់ព្រះរាជាណាចក្រកម្ពុជានៅឆ្នាំ1958ភ្នំពេញបានធ្វើកិច្ចសន្យាទំនាក់ទំនងពាណិជ្ជកម្មជាមួយនឹងសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមបើទោះបីជាទំនាក់ទំនងការទូតនៃប្រទេសទាំងពីរពុំទាន់ប្រព្រឹត្តទៅយ៉ាងណាក៏ដោយព្រឹត្តិការណ៍នេះបានធ្វើឲ្យទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមខាងត្បូងមានភាពចុះអន់ថយហើយទំនាស់ជំវិញបញ្ហាព្រំប្រទល់នៃប្រទេសទាំងពីរកាន់តែស្មុគស្មាញឡើងរដ្ឋការទីក្រុងព្រៃនគរប្រឹងប្រែងដើម្បីឲ្យប្រទេសកម្ពុជាចូលជាសមាជិកសេអាតូឬមួយយ៉ាងហោចណាស់ត្រូវចូលជាសមាគមព្រៃនគរភ្នំពេញបាងកកក្នុងទិសដៅប្រឆាំងនឹងពួកកុម្មុយនីសក្រោមការគាំពៀពីសហរដ្ឋអាមេរិកទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមខាងត្បូងបានកើតឡើងក៏ប៉ុន្តែស្ថិតនៅក្នុងសភាពការតឹងតែងជាញឹកញាប់ពេលដែលរាជាណាចក្រកម្ពុជាអនុម័តច្បាប់ស្ដីពីការកំណត់សិទ្ធិរបស់ជនបរទេសដែលរស់នៅក្នុងប្រទេសកម្ពុជានៅចុងសតវត្សទី50មានប្រជាជនវៀតណាមរាប់ពាន់នាក់បានធ្វើដំណើរត្រឡប់ទៅកាន់ប្រទេសរបស់ខ្លួនវិញរដ្ឋការព្រៃនគរក៏បានអនុម័តច្បាប់តឹងតែងចំពោះប្រជាជនខ្មែរដែលរស់នៅកម្ពុជាក្រោមផងដែរបន្ទាប់ពីទស្សនកិច្ចសម្ដេចសីហនុនៅទីក្រុងប៉េកាំងនៅឆ្នាំ1956ប្រធានាធិបតីវៀតណាមខាងត្បូងងោដញៀមបានអនុវត្តនយោបាយយោធានិយមមកលើប្រទេសកម្ពុជាតាមបណ្ដោយព្រំប្រទល់កម្ពុជាដោយការធ្វើវិធានសេនាយោធាបានបិទច្រកចេញចូលរវាងប្រទេសទាំងពីរនៅកំឡុងឆ្នាំ1957ដល់1959វិធានសេនាតាមព្រំប្រទល់ប្រទេសវៀតណាមកម្ពុជាកាន់តែមានច្រើនឡើងច្រើនឡើងដែលបង្កដោយយោធាវៀតណាមខាងត្បូងអេរិយាបថនិងសកម្មភាពទាំងនេះចាប់មានមកនៅពេលដែលមានការជួបពិភាក្សាគ្នាពីទឹកដីកូសាន់ស៊ីននៅឆ្នាំ1553ដល់ឆ្នាំ1559ទំនាស់ជំវិញបញ្ហាព្រំប្រទល់និងវិធានសេនាដោយយោធាចាប់ផ្ដើមមានឡើងនៅពេលដែលបានផ្ទុះអាវុធនៅវៀតណាមខាងត្បូងនិងការធ្វើផ្លូវលំហូជីមិញនៅឆ្នាំ1961សម្ដេចព្រះនរោត្តមសីហនុបានបដិសេធសំណើរបស់ងោដញៀមស្ដីពីការកសាងសហព័ន្ធយោធារួមប្រឆាំងនឹងពួកកុម្មុយនីសរដ្ឋការព្រៃនគរបានទាមទារដែនដីកោះមួយចំនួននៅក្នុងឈូងសមុទ្រសៀមដែលស្ថិតនៅតាមបណ្ដោយឆ្នេរកម្ពុជាសកម្មភាពរបស់រដ្ឋការព្រៃនគរបែបនេះបានបង្ខំឲ្យសម្ដេចនរោត្តមសីហនុធ្វើមិនដឹងមិនឮចំពោះការកសាងមូលដ្ឋានកងទ័ពឆ្លបរបស់រណសិរ្សរំដោះជាតិវៀតណាមខាងត្បូងនិងធ្វើសេចក្តីប្រកាសថាចិនប៉េកាំងជាមហាមិត្តរបស់ប្រជាជនកម្ពុជាបន្ទាប់ពីការប្រកែកដាច់អហង្ការរបស់រដ្ឋការក្រុងព្រៃនគរនៅសំណើរបស់សម្ដេចព្រះនរោត្តមសីហនុមិនឲ្យចូលរួមក្នុងសន្និសីទអន្តរជាតិនៅឆ្នាំ1962ស្ដីពីបញ្ហាកម្ពុជាទិសដៅសន្និសីទគឺចង់ឲ្យមានការធានារ៉ាប់រងនយោបាយអព្យាក្រឹតនិងអធិបតេយ្យបូរណភាពទឹកដីកម្ពុជាវិធានសេនាដោយយោធារដ្ឋការក្រុងព្រៃនគរតាមព្រំដែនកម្ពុជាវៀតណាមកាន់តែមានភាពញឹកញាប់ឡើងខ្មែរកម្ពុជាក្រោមរងទុក្ខវេទនាយ៉ាងខ្លាំងដោយអំពើអមនុស្សធម៌នៃរដ្ឋការក្រុងព្រៃនគរ
នៅក្នុងឆ្នាំ1963ទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមខាងត្បូងបានកាត់ផ្តាច់នៅក្នុងអំឡុងឆ្នាំ1963ដល់ឆ្នាំ1964សម្តេចនរោត្តមសីហនុបានប្រឹងប្រែងរកដំណោះស្រាយជុំវិញទំនាស់នេះដោយការចរចាក៏ប៉ុន្តែមិនបានទទួលលទ្ធផលអ្វីទាំងអស់បបហេតុបានជំរុញឲ្យសម្តេចឲ្យចរចាជាមួយសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនិងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងនៅឆ្នាំ1964នឹងការផ្ដួចផ្ដើមគំនិតបង្កើតឲ្យមានការប្រជុំសមាគមអ្នកស្នេហាជាតិនៃប្រជាជនទាំង3ប្រទេសឥណ្ឌូចិនអេរីយ៉ាបតនេះឆ្លើយតបទៅនឹងគោលបំណងរបស់ទីក្រុងហាណូយនៅក្នុងគោលបំណងបញ្ចប់វិធានសេនាតាមព្រំដែនប្រទេសកម្ពុជាវៀតណាមប្រជាជនជាតិកម្ពុជាបានធ្វើពាក្យស្នើសុំអន្តរាគមន៍ពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅឆ្នាំ1964ក្រុមប្រឹក្សាសន្តិសុខបានរៀបចំគណៈកម្មការអន្តរជាតិមួយដើម្បីចុះមកត្រួតពិនិត្យទៅតាមព្រំប្រទល់រវាងកម្ពុជាវៀតណាមដែលនៅក្នុងនោះមានតំណាងមកពីប្រទេសម៉ារ៉ុកប្រេស៊ីលនិងកូឌីវ័រគណៈកម្មការនៃក្រុមប្រឹក្សាសន្តិសុខបានទាមទារឲ្យមានការចរចាគ្នារវាងភាគីកម្ពុជានិងវៀតណាមដើម្បីកំណត់ព្រំប្រទល់នៃប្រទេសទាំងពីរឲ្យបានច្បាស់លាស់ក៏ប៉ុន្តែគម្រោងការនេះពុំបានឆ្លើយតបនឹងគោលបំណងរបស់សម្តេចព្រះនរោត្តមសីហនុឡើយព្រះអង្គបានដកពាក្យបណ្ដឹងចេញពីអង្គការសហប្រជាជាតិទិសដៅរបស់សម្តេចជំវិញបញ្ហាព្រំប្រទល់ព្រះអង្គចង់ប្រើបរិយាកាសនៅពេលដែលវៀតណាមខាងជើងនិងវៀតណាមខាងត្បូងកំពុងជាប់ដៃធ្វើសង្គ្រាមគឺប្រើប្រាស់នយោបាយយកទឹកដីកូសានស៊ីនមកវិញយ៉ាងហោចណាស់ក៏អាចទាមទារឲ្យវៀតណាមទទួលស្គាល់ព្រំប្រទល់តាមការអនុម័តនៅក្នុងសន្និសីទនៃទីក្រុងសេណែវនៅឆ្នាំ1954ដែរនៅឆ្នាំ1965ប្រទេសកម្ពុជាបានធ្វើសេចក្តីប្រកាសជាផ្លូវការទាមទារខេត្តចំនួន4នៃទឹកដីកម្ពុជាក្រោមទន្ទឹមនឹងនេះបានកើតឡើងសមាគមចលនាខ្មែរក្រោមទាមទារទឹកដីខ្មែរពីរដ្ឋការវៀតណាមខាងត្បូងតាមការទាមទាររបស់សម្តេចនរោត្តមសីហនុតំណាងសមាគមខ្មែរក្រោមបានចូលរួមក្នុងសន្និសីទប្រជាជនប្រជាជាតិឥណ្ឌូចិនដែលប្រព្រឹត្តទៅនៅខែមីនាឆ្នាំ1965នៅទីក្រុងភ្នំពេញនៅក្នុងសន្និសីទប្រជាជាតិប្រជាជនឥណ្ឌូចិនក្នុងខែមីនាឆ្នាំ1965នឹងការចរចាជាមួយសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនិងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងដែលប្រព្រឹត្តទៅជាច្រើនលើកនៅឆ្នាំ1964សម្តេចនរោត្តមសីហនុតែងតែប្រឹងប្រែងទាមទារពីហាណូយនៅអ្វីដែលព្រះអង្គទាមទារមិនទាន់បានពីរដ្ឋការព្រៃនគរទាមទារឲ្យហាណូយទទួលស្គាល់អធិបតេយ្យទឹកដីកម្ពុជាមានទាំងទឹកដីកម្ពុជាក្រោមដោយបដូរនឹងនយោបាយអព្យាក្រឹតរបស់កម្ពុជាក៏ប៉ុន្តែគម្រោងនេះមិនទទួលបានលទ្ធផលជាវិជ្ជមាននោះទេភាគីវៀតណាមគ្រាន់តែធ្វើសេចក្តីប្រកាសយកតាមគោលការណ៍របស់សាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនៅឆ្នាំ1962និងបញ្ជាក់បន្ថែមអំពីអធិបតេយ្យឯករាជ្យអព្យាក្រឹតនិងបូរណភាពទឹកដីរបស់កម្ពុជានិងគាំទ្រគោលការណ៍នេះគ្រប់កលៈទេសៈនិងប្រឆាំងគ្រប់សកម្មភាពដែលមានទិសដៅប្រឆាំងនឹងគោលការណ៍សម្ដេចមានសេចក្តីសង្ឃឹមច្រើនចំពោះការគាំទ្រពីសំណាក់ហាណូយហើយបានទទួលស្គាល់រណសិរ្សរំដោះជាតិវៀតណាមខាងត្បូងជាតំណាងស្របច្បាប់នៅវៀតណាមខាងត្បូងហើយអនុញ្ញាតឲ្យប្រើប្រាស់កំពង់ផែក្រុងព្រះសីហនុក្នុងការផ្គត់ផ្គង់អាវុធឲ្យកងទ័ពវៀតកុងដែលមានមូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាទន្ទឹមនឹងនេះព្រះអង្គបានប្រកាសគោលការណ៍នយោបាយអព្យាក្រឹតរបស់ព្រះអង្គទូទាំងឥណ្ឌូចិននៅក្នុងឆ្នាំ1966ភ្នំពេញបានចរចាជាមួយរណសិរ្សសង្គ្រោះជាតិវៀតណាមខាងត្បូងស្ដីពីបញ្ហាព្រំប្រទល់ដែលបានទទួលលទ្ធផលដោយមាត់ទទេនៅការទទួលស្គាល់ព្រំប្រទល់រវាងកម្ពុជានិងវៀតណាមដែលរដ្ឋអំណាចបារាំងបានធ្វើដោយអនុលោមតាមផែនទីឥណ្ឌូចិនមាត្រដ្ឋាន1លើ100,000នៅទសវត្ស40នៃសតវត្សទី20ដោយសម្ដេចតូតឃើញពីការទាមទារដោយគ្មានលទ្ធផលនៃទឹកដីកូសានស៊ីនព្រះអង្គក៏ទាមទារឲ្យគេទទួលស្គាល់និងគោរពការកំណត់ផែនទីទឹកដីកម្ពុជាដែលបានកំណត់នៅទីក្រុងសេណែវឆ្នាំ1954នៅពាក់កណ្ដាលឆ្នាំ1967សាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនិងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងបានធ្វើសេចក្តីប្រកាសទទួលស្គាល់ទឹកដីកម្ពុជារីឯសម្ដេចនរោត្តមសីហនុបានឆ្លើយតបនឹងអេរីយ៉ាបតនេះដោយទទួលស្គាល់សាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមតាមផ្លូវច្បាប់ហើយបានបង្កើតឲ្យមានទំនាក់ទំនងការទូតរវាងប្រទេសទាំងពីររីឯរណសិរ្សរំដោះជាតិវៀតណាមបានសិទ្ធដាក់តំណាងរបស់ខ្លួននៅទីក្រុងភ្នំពេញសម្ដេចនរោត្តមសីហនុបានធ្វើសេចក្តីថ្លែងការណ៍ថាអេរីយ៉ាបតរបស់វៀតណាមបានបញ្ចប់ភាពខូចខើនឹងការមិនទុកចិត្តគ្នាដែលបន្សល់ទុកពីអតីតកាលនិងចាប់ពីពេលនេះតទៅប្រ
រទេសកម្ពុជានិងវៀតណាមមាននយោបាយឯកភាពកាន់តែរឹងមាំក្នុងទិសដៅតស៊ូដើម្បីសិទ្ធិរបស់ជាតិខ្លួនរីឯរដ្ឋការក្រុងព្រៃនគរប្រកែកមិនព្រមទទួលស្គាល់អធិបតេយ្យបូរណភាពទឹកដីកម្ពុជាហើយបញ្ហាព្រំប្រទល់រវាងកម្ពុជានិងវៀតណាមមិនអាចដោះស្រាយបានទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមខាងជើងបានធ្វើឲ្យលោកកករវាងទំនាក់ទំនងកម្ពុជានិងវៀតណាមខាងត្បូងក្នុងអំឡុងឆ្នាំ1963ដល់ឆ្នាំ1969ការធ្វើនាវាតាមដងទន្លេមេគង្គពីឈូងសមុទ្រសៀមមកទីក្រុងភ្នំពេញបានហាមឃាត់ជាញឹកញាប់កងទ័ពវៀតណាមខាងជើងនិងពួកវៀតកុងមានចំនួនកាន់តែច្រើនយ៉ាងឆាប់រហ័សមកទល់ឆ្នាំ1970ចំនួនកងទ័ពវៀតណាមនៅក្នុងប្រទេសកម្ពុជាបានកើនឡើងរហូតដល់40ពាន់នាក់ទន្ទឹមនឹងនេះពួកកងទ័ពខ្មែរក្រហមក្រោមការគ្រប់គ្រងពីសំណាក់ពួកកុម្មុយនីសបានឃោសនានៅតាមភូមិឃុំយ៉ាងខ្លាំងសម្ដេចនរោត្តមសីហនុបានចោទប្រកាន់វៀតណាមខាងជើងដែលចង់គ្រប់គ្រងតំបន់ទាំងឡាយជាពិសេសតំបន់ភូមិភាគបូព៌ាដែលជាមូលដ្ឋានទ័ពវៀតកុងក្នុងគណៈដែលរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសកម្ពុជានរោត្តមភូរីសារ៉ាបានធ្វើទស្សនកិច្ចនៅទីក្រុងហាណូយនៅខែមករាឆ្នាំ1968រដ្ឋអំណាចចុះហត្ថលេខាលើកតិកសញ្ញាដែលមានអត្ថន័យដូចតទៅរាជរដ្ឋាភិបាលសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមសូមបញ្ជាក់បន្ថែមទៀតគោរពនិងគាំទ្រគោលនយោបាយសន្តិភាពនិងអព្យាក្រឹតរបស់ព្រះរាជាណាចក្រកម្ពុជាទទួលស្គាល់និងគោរពអធិបតេយ្យនិងបូរណភាពទឹកដីព្រំប្រទល់របស់ប្រទេសកម្ពុជាហាណូយគោរពអធិបតេយ្យនិងបូរណភាពទឹកដីរបស់ព្រះរាជាណាចក្រកម្ពុជាកងទ័ពវៀតណាមដែលនៅក្នុងប្រទេសកម្ពុជានៅពេលនេះគ្រាន់តែបដិសន្ធិតែប៉ុណ្ណោះដើមឆ្នាំ1968គណៈកម្មការមជ្ឈិមបក្សពលករវៀតណាមអនុម័តគម្រោងបះបោរទូទាំងផ្ទៃប្រទេសវៀតណាមខាងត្បូងក្នុងគណៈនេះបក្សពលករវៀតណាមបានសម្លឹងមើលឃើញថាបើសហរដ្ឋអាមេរិកពង្រឹងសង្គ្រាមនៅវៀតណាមខាងជើងកម្ពុជានិងឡាវយើងតស៊ូប្រយុទ្ធរួមគ្នារហូតដល់ជ័យជំនះចុងក្រោយគួរកត់សម្គាល់ថាសភាពការណ៍នៅក្នុងប្រទេសកម្ពុជាចាប់ពីពាក់កណ្ដាលឆ្នាំ1965ពួកខ្មែរក្រហមដែលបង្កប់ខ្លួនចាប់ផ្ដើមធ្វើសកម្មភាពកាន់តែខ្លាំងមកដល់ឆ្នាំ1967ពួកខ្មែរក្រហមបានតស៊ូដោយអាវុធប្រឆាំងនឹងរាជរដ្ឋាភិបាលសម្ដេចនរោត្តមសីហនុហើយបានបំបះបំបោរប្រជាកសិករនៅតំបន់ភាគខាងលិចប្រទេសរដ្ឋមន្ត្រីក្រសួងការបរទេសលន់ណុលបានបញ្ជាឲ្យបង្ក្រាបពួកបះបោរយ៉ាងកាចសាហាវវិបត្តិនេះរដ្ឋអំណាចក្រុងភ្នំពេញដែលបានចោទប្រកាន់ទៅលើពួកកុម្មុយនីសវៀតណាមដែលផ្សព្វផ្សាយមនោគមវិជ្ជាកុម្មុយនីសនៅក្នុងប្រទេសកម្ពុជានិងជាខ្នងការពារដល់ពួកខ្មែរក្រហមព្រឹត្តិការណ៍ទាំងនេះបានធ្វើឲ្យសម្ដេចនរោត្តមសីហនុមិនសប្បាយឡើយព្រះអង្គបានប្រឹងប្រែងគ្រប់មធ្យោបាយដើម្បីកុំឲ្យសង្គ្រាមផ្ទុះឡើងនៅក្នុងប្រទេសកម្ពុជានៅឆ្នាំ1969ព្រះអង្គបានសម្របសម្រួលបង្កើតឲ្យមានឡើងវិញនៅទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកទន្ទឹមនឹងនេះនៅខែមីនាឆ្នាំ1969សម្ដេចនរោត្តមសីហនុបានប្រកាសថាលើទឹកដីកម្ពុជាពិតជាមានមូលដ្ឋានទ័ពរបស់វៀតណាមខាងជើងនិងវៀតកុងនៅខែឧសភាសម្ដេចបានធ្វើសេចក្តីថ្លែងការណ៍មិនអនុញ្ញាតឲ្យកងទ័ពវៀតណាមខាងជើងនិងវៀតកុងចូលក្នុងទឹកដីកម្ពុជាសម្ដេចបានប្រគល់ឯកសារទំនាក់ទំនងរវាងវៀតណាមកុម្មុយនីសនិងពួកខ្មែរក្រហមឲ្យទៅសហរដ្ឋអាមេរិកនៅទីក្រុងភ្នំពេញបានធ្វើបាតកម្មប្រឆាំងនឹងវៀតណាមលទ្ធផលនៃការបោះឆ្នោតនៅខែសីហាឆ្នាំ1967លើកទី1ឧត្តមសេនីយ៍លន់ណុលបានរៀបចំរាជរដ្ឋាភិបាលសារព័ត៌មានបានបោះពុម្ពផ្សាយពីការប្រឆាំងនឹងពួកវៀតណាមកុម្មុយនីសជាខ្លាំងចាប់ពីនីតិខរដូវឆ្នាំ1969នៅតំបន់ខ្លះៗតាមព្រំប្រទល់កម្ពុជាវៀតណាមកងទ័ពជាតិកម្ពុជាបានធ្វើប្រយុទ្ធជាមួយពួកវៀតកុងដែលកាន់តែខ្លាំងឡើងមកដល់ខែសីហាខែសីហាឆ្នាំ1969ហូជីមិញទទួលមរណភាពសម្ដេចសីហនុបានយាងទៅហាណូយក្នុងពិធីបញ្ចុះសពដើម្បីស្វែងរកការយល់គ្នាទៅជាមួយនឹងអ្នកដឹកនាំវៀតណាមថ្មីយ៉ាងណាមិញចម្លើយមកវិញមានដូចក្នុងសម្ដីរបស់លេយុនយើងនឹងបន្តនឹងបូជារាល់កម្លាំងកាយចិត្តដើម្បីសង្គមនិយមនិងកុម្មុយនីសពង្រឹងសាមគ្គីភាពជាតិនិងមិត្តភាពរវាងប្រជាជាតិឥណ្ឌូចិនឲ្យអស់ពីចិត្តថ្លើមគាំទ្រនិងជួយដល់ចលនាបដិវត្តរបស់ប្រជាជនដទៃទៀតសម្ដេចនរោត្តមសីហនុក៏ធ្លាប់បានលើដែរនៅក្នុងសេចក្តីថ្លែងការណ៍របស់ហូជីមិញបំណងចុងក្រោយរបស់ខ្ញុំគឺសូមឲ្យបករបស់យើង
ប្រជាជនយើងទាំងអស់តស៊ូដើម្បីវឌ្ឍនភាពវៀតណាមតែមួយប្រជាធិបតេយ្យឯករាជ្យសន្តិភាពនិងបូជាចំពោះបដិវត្តសកលលោកអាស្រ័យដោយមូលហេតុនេះហើយទើបបានជាសម្ដេចស្វែងរកការគ្រប់គ្រងពីមហាអំណាចសូវៀតចិននិងសហរដ្ឋអាមេរិកវេលាល្អបានកន្លងផុតទៅហើយគ្មាននរណាម្នាក់ពេញចិត្តនឹងនយោបាយរបស់សម្ដេចនៅក្នុងឥណ្ឌូចិនទេនៅឆ្នាំ1969សម្ដេចបានសម្គាល់ថាពួកកុម្មុយនីសអាស៊ីមិនចង់ឲ្យយើងនៅជាអព្យាក្រឹតពួកកងទ័ពវៀតកុងបានពង្រឹងនិងពង្រីកកម្លាំងរបស់ខ្លួនយ៉ាងលឿនក្នុងប្រទេសកម្ពុជានៅក្នុងប្រទេសកម្ពុជាមានផ្ទុះអាវុធកាន់តែច្រើនកន្លែងរវាងកងទ័ពជាតិកម្ពុជានិងពួកវៀតកុងនិងខ្មែរក្រហម